មុខម្ហូបថ្ងៃនេះគឺយើងយកស្លឹកខ្ទឹមចៀនជាមួយនឹងបង្គាហើយនិងពងទាម៉ាក់តាមពិតទៅអានេះម្ហូបមនុស្សធំទេម្សៅចៀននេះគឺម្សៅចៀនជាមួយបន្លែរបស់កូរ៉េម៉ាក់ហើយយើងដាក់ពងទាផ្សេងម្សៅផ្សេងចឹងមកម្សៅហ្នឹងគ្រាន់តែដាក់លាយទឹកដាក់អំបិលតិចចឹងម៉ាក់ហើយយើងដាក់ស្លឹកខ្ទឹមចៀនមុនម៉ាក់ដាក់ភ្លើងល្មមបានហើយនាងខ្ញុំដាក់ភ្លើងខ្លាំងចឹងទៅវារៀងខ្លោចហើយយើងរោយម្សៅហ្នឹងរោយបង្គាហើយយើងរោយពងទាពីលើមកបន្ទាប់មកយើងដាក់ភ្លើងតិចតិចទៅយើងប្រែបន្តិចមកឆ្អិនឆ្ងាញ់ហ្នឹងម៉ាក់សម្រាប់កូននាងខ្ញុំហ្នឹងគាត់ញ៉ាំលើកហ្នឹងបើកាលលើកមុនគាត់ញ៉ាំទេនេះឈ្ងុយស្លឹកខ្ទឹមហ្នឹងយើងញ៉ាំដូចបន្លែខៀវចឹងណាចឹងយើងកាត់ឲ្យគាត់មកខ្លីល្មមទៅគាត់ញ៉ាំបានហើយបើសិនយើងដាក់វែងពេកខ្លាចលោស្លឹកខ្ទឹមហ្នឹងវាស្វិតសម្រាប់ម្ហូបនេះយើងធ្វើឲ្យគាត់ដូចជាញ៉ាំលេងបន្ថែមចឹងណាម៉ាក់ចឹងយើងមានបាយនិងមានទឹកស៊ុបឬក៏អីផ្សេងចឹងទៅខ្ញុំចូលចិត្តធ្វើអញ្ចឹងដើម្បីឲ្យគាត់ហ្នឹងញ៉ាំបន្លែបានច្រើនសុវិភូលើកនេះគាត់ញ៉ាំហើយម្ហូបហ្នឹងដូចលក់ដាច់ចាញ់ពេញប៉ោះមកទេអស់ពេញប៉ោះមុនគេហ្មងនិយាយទៅគាត់ចូលចិត្តពេញប៉ោះសុវិភូ។